វាលេងក្រាបហ្អែងអាចឹងបាញ់អ្នកនោះវាមិនចឹងមិនចូលចឹងមិនមិនចូលឡូចុះតែផោះសាមីហ្មងទៅសាមីហ្នឹងអីទឹកឡើយអី Wi-Fi មែន Wi-Fi មែនជីផ្លែដល់ហើយធីមតែមួយគ្នាហ្នឹងនេះក៏ចង់ស្អីអានេះនៅក្រោយយើងនេះចាំកាន់នេះអូបាំងតែមួយអុយមនុស្សមានកំភ្លើងបាយបណ្ដោយចាប់បណ្ដោយបាយអត់ចាប់បណ្ដោយទៅចូលផ្ទះបាត់ទេនៅក្នុងផ្ទះមួយអត់មានកំភ្លើងមកតែមកចាជួបយូរទៀតអញមកចូលមកចូលចូលចូលលើអូខាកៅហ្នឹងបាយបាយមួយហ្នឹងក្នុងផ្ទះហ្នឹងមួយមួយយកណាណាយកតានិយាយតារីដៃរីរីដៃយ៉ាងហ្នឹងនៅមុខគេបាញ់អត់ស្អត់បាញ់លេខ3សូឡូលេខ3ឯងលេខ3លេខសូឡូលេខ3ហ្នឹងមកមកទៀតមកទៀតនោះនោះខាងនោះនោះនោះគេមើលខាងឲ្យលេខលេខ2ទេពីអ្ហ៎ខ្ញុំមកខៀវទេមកណាខានណាមើលទេណាញោមអ่ะអរខ្ញុំយកទៅលឹងហើយអស្ពីជមកនេះវ៉ៃមកយកអូបានទេបានឲ្យវ៉ៃវ៉ៃជាងណាបានទេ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 មានមួយដើមហ្នឹងតែសំខាន់មានក៏ខ្ញុំនេះខ្ញុំនេះប្រូខ្ញុំនេះមកសឹកស៊ូយូចឹងយកខាប្រើអូខាបោះចោលអរិះហ្នឹងចុយបោះចោលមិនខាចោលនេះនេះបោះចោលស្រួលរឿងហ្នឹងនិយាយថានៅនៅខ្ជូបយូរវិញខ្ជូបយូរចប់10ដើមហ្មងខ្ជូបខ្ជូបយូររត់ទៅណាហ្នឹងអីគេខាបងឯងមុនចូលមកចូលមកព្រឹកតាតាគ្នាអានោះរងសេះហាទៅណាតឯងទៅទាំងមកអាចអត់មានអីធីមស៊ីមកត្រប់ត្រប់ធ្លាក់ត្រប់ធ្លាក់ត្រប់ត្រប់ធ្លាក់ត្រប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 ់អរគុណមកអីនេះអរគុណមកគុណមកមានគុណ6គុណអីអូហើយមួយ3ណាគេរត់សេះហាមួយឡានហើយមួយមករត់រត់អត់យកមួយ level 3ហ្នឹងណាទុកចោលណានេះកបោ level 3និយាយមែននេះកបោ level 3ទៀតនេះគឺញ៉ាំមកដល់ដល់ដល់នេះនេះមកគិតទៅណោះបាក់ឡានអីយ៉ាបតបាក់ឡានមកទៅមើលជឿជឿទីបតមកទៅអបគុណ6មកកូនណាវិណាវិអេសគុណមកគុណអីយ៉ាអូកប់ស្រីយកណាបាក់ជាសា Let's go
3 kia đó. Ồ mới scope con muỗi hồi mới ấy. Ôi trời. Ok, nờ skim. Stop, chọn vén. Một cội trùng. Có bao nhiêu quả 3k? Bán đi, bán đi ơi. Bài mệt đấy. Mệt đấy, máy chứ, sao mà quả nó bao nhiêu mà off. Nụ. Nụ, nụ, nụ. Họ lực không mua tiền. Nụ kẹp ấy. Khởi nhé, khởi nhé. Enemies ahead. Nổi băng thôi. Để buồn nhận, để buồn. Ok nè, có đám chơi quá nè. Ok. Con bụi môi nào chứ, con bụi môi ạ. Ngọp đấy, ngọp đấy. Nè, nè, vô, con bụi môi. Gọi bong. Miền men ót nó nhìn lên sao vậy nó. Miền này, miền này, ý nhầm. Miền, miền này. Ờ, tao ơi. Trời. Mấy này nó có ai đâu mình. Nó là bot nó. Bot nó. Bot vô nó có tôi kha nè. Có tôi kha. Drop nó mốc không? Mày tự con chốt. Áp tiết rồi ơi. Bốn phần năm nay có bốn đọc đẹp. Thôi men anh này ai chắc không no cả ta bấy nó bởi nó lấy buôn chui này lấy pi môi lấy buôn không nơi nơi nó nơi nó ọt láng ấy cầm láng cầm láng ọt láng ấy cục smoke quá nam mà cục smoke quá này vậy nữa mà hốt mà ở đây vì chỗ này với bên đây khả nó đây băng băng phun mấy băng phun mấy băng phun mấy ở đây băng này thấy ha ở máu ở đấy bên đây khả nó bên đây khả nó đây bên đây thổi một kháng này bên đây kháng năng nữa nên bên đây dương nó cả lúc nó cả lúc vía bên đây kháng lứa đó bên đây kháng một rồi ha cướp cướp lấy thmo cầm tay khăn nong cầm tay khăn nong mở khăn này mở sáng mình mở sáng mình mở sáng mình mở sáng mở sáng mình thấy cướp cướp lấy thmo là giặt viên này cội vi vi chạm mười bông khăn này bảy mũ bạt ơi chào bạt ra
បដាក្បាលជួយមកបែកមុខបែកចូលមកផប់នឹងដាច់បដាបាញ់បាញ់បាញ់ឯក្បាលស្រួលណាស់ហ្នឹងយកមកវាហាលទឹកមកខ្ញុំឡើងឈឺខ້ອຍដល់ឈឺពាក់ឲ្យស្មៃហ្នឹងអេណេមីមកអេណេមីលេខម៉ានលេខម៉ានមកស្រួលមើលបើប្រយ័ត្នអញ្ចឹងអាណាមើលដឹងដើមឈឺមកកណ្ដុលនេះវាដើមមកហៅខ្ញុំតែខ្ញុំដឹងអត់ទៅពេញទេចាំសិអេអត់ទេជួយតន់ជួយតន់វិញនេះវាពាក់អាវស្មៅជួយម៉ៃអត់ឃើញពាក់អាវស្មៅហ្នឹងនៅកន្លែងណាពាក់អាវស្មៅបងនេះនេះវានៅនេះពាក់អាវស្មៅពាក់អាវស្មៅនេះហ្នឹងមែនវាលេខ1វាលេខ1នេះនៅកន្លែងហ្នឹងអូ my god បំបងដាក់គេនៅវាលេខ1ឃើញហើយឃើញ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  enemies ahead ដាក់គេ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 បានដែរជួយជួយតែមួយដែរបបីអ្នកបបីអ្នកអូទៅលឿនណាជួយម្នាក់មួយមកលេខ3លេខ3ជួយលឿនតើហើយនោះហ្នឹងទៅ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 ណាតែជួយលេខ1មកជួយលេខ1មិនខ្វះនេះបងជួយទៅបងមួយវិញបងមួយបងជួយវិញអីអាគាត់មើលមុខហ្នឹងគាត់ហួរអាគាត់នៅមុខសោះហ្នឹងទៅទៅមុនគាត់មកមកវិញមកលេខ2គាត់អត់ទាន់មកតែខ្ញុំបោះស្មោបាយចាំចូលយកអាវស្មៅវាអូខេតើយីដូអាយ៉ាដឹងយើងនៅណាបាត់អើដាច់បាត់នោះវាឃើញណាបាញ់គេប្រុសបាញ់គេអត់ឃើញបងជួយខ្ញុំជួយសិនហ្នឹងមកឡៃឈ្មោះចូលមកយកឲ្យពាក់សិនអរលេខមួយហើយចុះ3នាទីទៀតអញ្ចឹងណានៅខាងណាលើនេះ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 កន្លែងដាក់មែនបងវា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 ចូលដល់ត្រង់នោះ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 ក៏បាយក៏មិនទៅបងគប់ក៏បាយចូលនេះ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 កុំចូលកុំចូលបងគប់ក៏បាយចូលតែមិនក្រាបប្រូលេខ3ញ៉ាំក្រាបអឺ enemies ahead វិញម្ដងម្ដងណាតោះ2នាក់ណា2នាក់មក2នាក់2នាក់មកនោះមកធីមវានោះ2នាក់វានេះគេជូននេះអំជឿអំជឿប្រអូខេឈ្នះឈីកខានវានេះគេជូនផងនោះអូបែរឲ្យស្មៅទៀតពីបាយអីលៀនណាវាថាដៃបាល់លីមួយលីមួយមែន like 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 ចូលឃៀលប្រូចាំលេខ1អូយបើណែបានចូលឃៀលល្បីអើយលេខ support ទាំងមកដៃ
ើមើលមិនឃើញហ្នឹងចេះតែបាញ់ព្រាវព្រាវបាយបាយបាយ